ជាសូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាកូនល្អមែនថ្ងៃកំណើតអ្នកម៉ាក់ឆ្នាំនេះរចនារវឌីមានកាដូពិសេសជូនអ្នកមានកូនចាស់ទាំងពីរឲ្យឆ្លៀតពលពាកប៉ុន្មានម៉ាត់នេះទៀតថាជាជការប៉ុណ្ណេះជាជាថាប្រិមិត្តពិតជាបានជ្រាបរួចមកហើយពីតារាសម្ដែងស្រីដល់ល្បីឈ្មោះកញ្ញារចនារវឌីដែលនាងមានប្រជាប្រិយភាពខ្លាំងជាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាច្រើនជាដោយសារតែទេពកោសលសមត្ថភាពរបស់នាងជាសម្ដែងបានយ៉ាងល្អសមជាចាយ៉ាងល្អជាខ្លាំងជាជាស្ដែងផងដែរនោះចាកញ្ញាចារចនារវឌីជានឹងលោកព្រីនចាដែលជាដៃគូសម្ដែងដ៏ស័ក្តិសមចាគ្នាខ្លាំងជាតាមរយៈការសម្ដែងភាពយន្តចាជាច្រើនហូហាហើយចាតែងតែឃើញអ្នកទាំងពីរចាបង្ហាញភាពផ្អែមល្ហែមជាមួយគ្នាខ្លាំងមិនថាក្នុងសាច់រឿងចានឹងជីវិតពិតឡើយចាទទួលបានការស្រឡាញ់ចាគ្រប់ត្រយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសំណាក់អ្នកគ្រប់ត្រចាគ្រប់សត្វតែម្ដងជាដោយជីវិតតារាស្រីរូបនេះបច្ចុប្បន្នកំពុងតែមានសេចក្តីសុខខ្លាំងចារស់នៅក្នុងផ្ទះចាធំស្កឹមស្កៃមានរថយន្តទំនើបៗជិះចាមិនខ្វះចារបស់របរប្រើប្រាស់សុទ្ធតែថ្លៃថ្លៃចាមកល្បីល្បីដែលអ្នកគាំទ្រច្រណែនមិនស្ទើរឡើយចាចាយ៉ាងណាមិញបើក្លែងមកមើលចាកាលពីពេលថ្មីថ្មីនេះចាត្រូវថ្ងៃកំណើតចាអ្នកម៉ាក់ស្រាប់តែកញ្ញារចនារវឌីសប្រាយប៉ាម៉ាក់នៅកាដូពិសេសជាគ្រឿងអលង្ការធំធំចែងចាំងចាយ៉ាងស្រស់ស្អាតចាំមើលទៅពិតជាមានក្តីសុខខ្លាំងណាស់ចាចាដូចឆ្លៀតពលពាកចាប៉ុន្មានម៉ាត់នេះទៀតថាចារីរីថ្ងៃកំណើតអ្នកម៉ាក់ហើយនឹងលោកប៉ាចាជូនពរឲ្យលោកទាំងពីរចាសុខភាពល្អចារឹងមាំគង់ជាម្លប់កូនចៅចារហូតទៅជាតបតខ្លឹមសារព័ត៌មានខ្លីនៅនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសសូមអរគុណសូមជម្រាបលា